សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយទៀតហើយបង្ហាញអ្នកទាំងអស់គ្នាតាក់ទងទៅនឹងការកំណត់ទីតាំងដើម្បីរក្សាទុកឯកសារនៅក្នុងកម្មវិធី Word Excel PowerPoint បាទអញ្ចឹងកម្មវិធីទាំង3ហ្នឹងគឺតាក់ទងនឹងការកំណត់ហ្នឹងគឺយើងកំណត់ដូចគ្នាអញ្ចឹងខ្ញុំសូមលើកយកកម្មវិធី Excel មួយដើម្បីបង្ហាញអ្នកទាំងអស់គ្នាណាឥឡូវយើងចូល Excel មកឧទាហរណ៍ថាឯកសារខ្ញុំវាយឲ្យបានប៉ុណ្្នឹងឯងបាទហើយខ្ញុំចង់រក្សាទុកឯកសារហ្នឹងណាខ្ញុំចង់ save វាទុកណាអញ្ចឹងដើម្បី save ឯកសារយើងចូលទៅកាន់ file យើងចូលទៅកាន់ save តោះនេះបាទឬក៏អ្នកខ្លះក៏អត់ចូលតាមនឹងទេក៏ចូលលេខនេះក៏ប្រើ command ដែលមាននៅលើ quick access toolbar ណាចុចមកដល់លេខហ្នឹងដូចគ្នាអ្នកខ្លះក៏អត់ប្រើអញ្ចឹងទេគាត់ចុច ctrl+s បើយើងយកមកដាក់នៅលើ command ហ្នឹងទៅវាប្រាប់ shortcut យើងហ្នឹងនេះ ctrl+s តោះនេះបាទអញ្ចឹងយើងចុច ctrl+s មកគឺយើងមកដល់កន្លែង save នេះដូចគ្នាតោះនេះបាទបន្ទាប់ពីយើងមកដល់កន្លែងហ្នឹងហើយយើងចុច browse មែនទេបាទយើងតែងតែចុច browse ដល់ពេលដែលចុច browse ទៅយើងឃើញថាកន្លែងនេះវាឲ្យយើង save ទុកនៅក្នុង desktop ណាបាទយើងអត់ចង់ឲ្យវាកំណត់ save នៅក្នុង desktop ហ្នឹងក៏បានដែរយើងអាចកំណត់ទីតាំងផ្សេងពីហ្នឹងក៏បានដែរតោះនេះបាទអញ្ចឹងតើតើនឹងការ save ទុកឯកសារជាទូទៅគេតែងតែ save ទុក drive ខុសពី drive C ណាដោយសារ drive C នេះគឺជា drive ដែលផ្ទុកកម្មវិធីអញ្ចឹងគេអត់ចង់ឲ្យមានការពាក់ព័ន្ធជាមួយនឹងកម្មវិធីអញ្ចឹងណាបាទឥឡូវឧទាហរណ៍ថាខ្ញុំចង់កំណត់ឲ្យវា save ក្នុង drive D វិញតើយើងត្រូវធ្វើម៉េចណាឥឡូវខ្ញុំ cancel សិនណាខ្ញុំអត់ទាន់ save ទេឯកសារហ្នឹងបាទខ្ញុំមកក្រោយវិញដើម្បីកំណត់ទីតាំងដើម្បីរក្សាទុកឯកសារដំបូងយើងចូល file បន្តមកទៀតយើងចូល option បន្តមកទៀតយើងចូល save បាទយើងមើលត្រង់កន្លែងនេះណា default local file location បាទកន្លែងនេះមានន័យថាកន្លែងយើងកំណត់ទីតាំងដែលវាត្រូវរក្សាទុកឯកសារហ្នឹងណាបាទអញ្ចឹងអានេះវាទុកក្នុង drive C user gaming ហើយនៅលើ desktop តោះនេះជាស្ដែងនៅពេលដែលខ្ញុំ save មិញហ្នឹងឃើញវានៅលើ desktop ហ៎បាទចុច save ទៅចុច browse ទៅវាចេញ desktop ហ្នឹងហ្មងវាឲ្យយើងទុកកន្លែងហ្នឹងហ្មងតោះនេះបាទឥឡូវខ្ញុំចង់ដូរវិញហើយតើតើនៅកន្លែងនេះបាទគ្នាយើងដឹងថាយកមកពីណាអត់បាទអញ្ចឹងដើម្បីយកទីតាំងហ្នឹងយើងចូលមកកន្លែងនេះមកចូលមកកន្លែង file explorer មកបាទឥឡូវយើងចង់ save ដាក់ក្នុងណាក្នុង drive D ចុះឧទាហរណ៍ណាឥឡូវយើងចង់បង្កើត folder មួយទៀតឲ្យវា save ក្នុង folder ហ្នឹងហ្មងបាទឲ្យតែឯកសារ Excel ហ្នឹងឲ្យ save នៅក្នុងហ្នឹងហ្មងអញ្ចឹងខ្ញុំបង្កើត new folder មួយខ្ញុំដាក់ថា document Excel តោះណាបាទខ្ញុំ enter ចុះខ្ញុំចូលទៅកាន់ folder ហ្នឹងចុចពីរដងមកណានេះឃើញទេយើងចូល this PC ចូល D ចូល document Excel ឥឡូវខ្ញុំចុចកន្លែងហ្នឹងដើម្បីយកទីតាំងវានេះតោះនេះ D document Excel ខ្ញុំ copy អាហ្នឹងមកបន្ទាប់មកខ្ញុំមកកន្លែងនេះបាទមកកន្លែងយើងកំណត់ហ្នឹងយើងផាសមកណាតោះបាទបន្ទាប់មកខ្ញុំចុច OK បាទជាការស្រេចឥឡូវយើងតេស្តមើលណាខ្ញុំចូល save ខ្ញុំចូល browse តោះនេះវានាំយើងមក D នៅមកក្នុង folder document Excel ហ្នឹងហ្មងឧទាហរណ៍តែកន្លែងនេះខ្ញុំដាក់ថា testing បាទអញ្ចឹងខ្ញុំចុច save ឥឡូវខ្ញុំសាកបិទខ្ញុំទៅរកមើលឯកសារយើងនេះឃើញទេឯកសារហ្នឹងគឺនៅក្នុង folder ហ្នឹងតែម្ដងយើងចូលសារថ្មីមក D document Excel នេះឯកសារតើបាទអញ្ចឹងតើតើនឹងការកំណត់ទីតាំងដើម្បីរក្សាទុកឯកសារនៅក្នុង Word នៅក្នុង Excel នៅក្នុង PowerPoint ខ្ញុំមានប៉ុណ្្នឹងណាបាទជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏សំណូមពរផ្សេងៗអាច comment នៅខាងក្រោមវីដេអូបានណាជួបគ្នានៅវីដេអូបន្ទាប់